េធ្លាក់ស្ដាំផាន់ក្រាន់ផាន់ក្រាន់ស្ទុះចូលម៉ាត់ឆ្វេងស្ដាំផាន់ក្រាន់ផាន់មេដាចុះបោះជង្គង់ស្ដាំមែនទៅបាត់បោះជង្គង់ណែនក្នុងទឹកពីផាន់មេទៅលើផាន់ក្រាន់ទឹកទី2ទឹកទី2មកបោះជង្គង់នេះថាមែនមែនថាមែនមែនมันអាចទៅមុខទេមកជង្គង់នេះណែនណាស់បងប្អូនអើយផាន់ក្រាន់ត្រូវមានភារកិច្ចទៅសង្វៀនថៃនៅសប្តាហ៍ក្រោយមួយទៀតបងប្អូនបោះជង្គង់ស្ដាំណែនក្នុងទឹកចោះមកចុងឆ្អឹងជំនីផត់នេះបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកទស្សនាការប្រកួតនៅសង្វៀនទូរទស្សន៍បាយ័នបាទគូឯកបង្គោលក្រហមផាន់ក្រាន់និងបង្គោលខៀវកីឡាករថៃជួបថែមហ្វានីមីតវីរយៈហ្វាមបាទទឹកទី1ចាប់ផ្ដើមបាទផាន់ក្រាន់របស់យើងក្រោយវិបត្តិមុខមួយរយៈក៏ត្រឡប់មកវិញហើយមកវិញជួបអ្នកប្រដាល់កម្ពុជាថែមបាទរបស់ថៃហ្វានីមីតចាំមើលការប្រកួតនឹងទៅជាយ៉ាងណាការប្រកួតចាប់ដើមលោកគ្រូធុនសុភាក៏បានហៅអ្នកទាំងពីរឲ្យមកកាន់កណ្ដាលសង្វៀនបាទរូបភាពនេះគឺថតចេញពីអេក្រង់កុំព្យូទ័រវិញទេបងប្អូនបាទច្បាស់មិនច្បាស់អីអធិស្ឋានបងប្អូនគ្រាន់តែចង់ថតវីដេអូចែកជូនបងប្អូនទស្សនាទាំងអស់គ្នាបាទទល់ដៃគ្នាមួយហើយរៀនអត្ថាធិប្បាយពីខ្ញុំបាទអេដមីនតាំងទី1ចាប់ផ្ដើមតាត់ទៅខាងក្រោមមួយរបស់ហ្វានីមេតហាន់ក្រាន់ហាន់ក្រាន់មកវិញតលាក់គីឡូសរសើររឿងតលាក់គីឡូនឹងមកហាន់ក្រាន់បាទសល់65ទៀតហើយហើយសប្ដាហ៍ក្រោយបាទថ្ងៃទី11ផាន់ក្រាន់នេះនឹងត្រូវទៅធ្វើការប្រកួតនៅប្រទេសថៃដែរបាទតាមរយៈបងសំណប់កីឡាដេលីបាទប្រកួតនៅសង្វៀន Super Champ ដឹកដៃក្មួយរបស់គាត់គឺផាន់សផាតបាទគាត់មកជើងឆ្វេងផត់ផាន់ក្រាន់គាត់ឆ្វេងមកជើងផាន់ក្រាន់បាទនិមិត្តយកដាវចូលដាវចូលទល់ដៃគ្នាមើលណាចេញអីវ៉ាន់បានមុនតោះឆ្វេងខាងក្រោមមួយរបស់ផាន់ក្រាន់ផតបាទនេះមានស្ទុះចូលស្ទុះចូលធ្វើឲ្យអត់កើតទឹកទី1តោះស្ដាំមកជើងរបស់ហ្វានីមេតដរិចអាស្ដាំមួយរបស់ផាន់ក្រាន់ខាងស្ដាំតោះឆ្វេងមកជើងរបស់ផាន់ក្រាន់ស្ទុះចូលស្ទុះចូលហ្វានីមេតទងដៃគ្នាផាន់ក្រាន់ច្រែងខាងស្ដាំមួយផាន់ក្រាន់ហ្វានីមេតស្ទុះចូលច្រត់អីសីមកជើងស្ដាំចំធុងទឹកផាន់ក្រាន់ខាងស្ដាំទាត់ជើងក្រោមមកឆ្វេងមួយផាន់ក្រាន់ផាន់ក្រាន់បែបចង់ស៊ីជើងក្រោមរបស់ហ្វានីមីតឃើញផលតពាន់ស៊ីបានអូបោះជង្គង់ស្ដាំមួយណែនពីហ្វានីមីតក្រូសសេពីក្រោមមួយរបស់ផាន់ក្រាន់ទៅលើហ្វានីមីតវិញតែអត់ចំគោលដៅមួយទៅមួយមកដរិចស្ដាំមួយផាន់ក្រាន់ហ្វានីមីតដរិចឆ្វេងឆ្វេងម៉ាត់ឆ្វេងមួយរបស់ផាន់ក្រាន់ពេញប្រអប់មាត់ខៅស្ដាំមួយផាន់ក្រាន់ទាត់ស្ដាំមកជើងខាងលើរបស់ហ្វានីមេតផាន់ក្រាន់នៅតែដើរចូលសឹមសឹមទៅរកហ្វានីមេតទាត់ឆ្វេងមកជើងខាងលើរបស់ផាន់ក្រាន់ទៅលើហ្វានីមេតឆក់អាស្ដាំមួយរបស់ផាន់ក្រាន់ចំកញ្ចប់មាត់ទាត់ស្ដាំមកជើងពីខៅស្ដាំឆ្វេងទៅវិញរបស់ផាន់ក្រាន់ម្នាក់ល្អដៃម្នាក់ល្អជើងអ្នកទាំងពីរហ្វានីមីតទាត់ធ្ងន់ៗទាត់ស្ដាំខាងក្រោមផាន់ក្រាន់ផត
ទាត់ស្ដាំមកជើងសងឆ្វេងទៅវិញមកជើងផាន់ក្រាន់បិទកឲ្យមែនតែនបិទកឲ្យមែនតែនប្រយ័ត្នចុងទឹកទី1ហើយទូលដៃទូលដៃប្រងចាក់ក្រៅមួយប៉ុន្តែខូចជំហរទាត់មិនចេញស្ទុះដរិចអាស្ដាំមួយផាន់មានស្ទុះមកវិញផាន់ក្រាន់ធ្រាក់អាស្ដាំទូបទាត់អាឆ្វេងមកជើងរបស់ផាន់ក្រាន់ក៏ចប់ទឹកទី1បាទទឹកទី1ក៏បានបញ្ចប់ទៅទឹកទី2ក៏ឈានចូលមកដល់លោកអាញាកដាលតម្រូវទៅលើលោកគ្រូធុនសភាបាទសម្រាប់ការប្រកួតមួយនេះទឹកទី2ចាប់ផ្ដើមទល់ដៃគ្នាមួយគូនេះសង្ស័យតែអត់ចប់5ទឹកទេបងប្អូនធ្រាក់ឆ្វេងមួយជើងហ្វានីមីតធ្រាក់ឆ្វេងមួយជើងទៀតហ្វានីមីតស្ទុះចោតទាត់អាឆ្វេងមួយជើងខាងក្រោម2000ក្រាន់ហ្វានីមីតញញាក់ប្រុងចាញ់អីវ៉ាន់អីចេះមិញម៉ាត់ឆ្វេងស្ដាំរបស់ផាន់ក្រាន់បានមិត្តនៅតែធ្វើម្ដងមួយមួយទាត់ស្ដាំផតផាន់ក្រាន់សុកចិត្តគិចឲ្យច្រើនជាងរាប់ណាម៉ាត់ស្ដាំតែត្រូវធាក់កាត់ខាងឆ្វេងពីហ្វានីមីតមកវិញស្ទុះចោតបោះឆ្កុងឆ្វេងមួយពីហ្វានីមីតណែនធុងទឹកម៉ាត់ឆ្វេងផាន់ក្រាន់បោះឆ្កុងស្ដាំមួយហ្វានីមីតផាន់ក្រាន់បិទធុងទឹកឲ្យមែនតើបោះឆ្កុងស្ដាំមួយទៀតទល់ដៃខាវខាវស្ដាំម្ដាយម្នាក់តែហ្វានីមីតបោះឆ្កុងស្ដាំមួយទៀតណែនម៉ាត់ស្ដាំក្បាលពូហ្វានីមីតតែត្រូវម៉ាត់ឆ្វេងបោះផាន់ក្រាន់ដែរទល់ដៃធាក់ស្ដាំផាន់ក្រាន់ផាន់ក្រាន់ស្ទុះចូលម៉ាត់ឆ្វេងស្ដាំផាន់ក្រាន់ហ្វានីមីតដាក់ចូលបោះឆ្កុងស្ដាំមែនទៅបាត់បោះឆ្កុងណែនធុងទឹកពីហ្វានីមីតទៅលើផាន់ក្រាន់ទឹកទី2មកបោះឆ្កុងនេះថាមែនมันអាចទៅមុខទេមកជង្គង់នេះណែនណាស់បងប្អូនអើយផាន់ក្រាន់ត្រូវមានភារកិច្ចទៅសង្វៀនថៃនៅសប្តាហ៍ក្រោយមួយទៀតបងប្អូនបោះជង្គង់ស្ដាំណែនធុងទឹកចំអាចុងឆ្អឹងជានីផត់នេះបានតែត្រឹមដើមទឹកទី2ទេបងប្អូនបាទហ្វានីមីតក៏ទៅជួយធ្វើបដិសន្ធារកិច្ចបាទទៅជួយរាក់តាក់លើកជួយលើកជួយអីផាន់ក្រាន់បាទសឡប់ហើយបាទជ័យជំនះបានទៅលើបងគូឃីវហ្វានីមីតវីរយៈហ្វាមផ្ដួលផាន់ក្រាន់ឲ្យសន្លប់ត្រឹមដើមទឹកទី2បាទដោយស្នៀតជង្គង់បោះវែងជង្គង់មិនណែនណាបងប្អូនអើយបាទសូមជម្រាបលាត្រឹមតែប៉ុណ្្នេះបងប្អូន